Bao khe lỗ dù đây nè tao này là ngày mà cùng màกัน channel ดารา GK นั่นคือไงนี่มาจุ่มยมจุ่มมวยนึงwebsite ดูมิกนึงไงสร้างไงนั่นคือยมเมาเทกาดอกลอยนึงไงเนี่ยตอนนี้เป็นเนี่ยตอนนี้บ้านลือยมยีทา website ดูมิกก็หัดไอ้มอในขนมกระบอกลอยfor set face set pay เนี่ยตอนนี้số điện về search bar này tao này cứ nhóm nâng mau bằng hai nhờ thơ ca nhóm nâng thơ ca đọ lối trên pi website đủ mic đầm bay châu cả bộ lối faucet pay này tao này nâng ngay sầm rập lấy nhóm nâng mau bằng hai nhà tao nên được lối để nhóm miền là không nâng cứ nhóm miền tai mũi cạn cho mũi tế cứ nhóm miền tràn tế để chăng cứ nhóm nâng từ thơ ca đọ lối trên pi website đủ mic mà căn cả bộ lối faucet pay nâng nâng ngay là cứ nhom mà bà hai ní cứ đầm bay này tao này chơi chuyện á không ai thà nhom miền lối này không nắng nhom chơi tên DJ chứ á lấy nhom cho từ căn cả bộ và ở từ căn cam thi đủ mic nâng ngay là cứ sầm rắp cả bay giờ bon là bọc nhóm cứ miền chùm nôn bay bón pram rồi đập bồng bay cả nâng ai cứ mà sầm rập website ní cứ nhom nâng màu bằng hai nhà tao nia tại mà đó bò nè khác cứ coi đặt đăng tha dương ro là bịp dương sọt lên nứng đặt đăng tha là bịp dương sọt lên nứng cứ đăng tha mà chè đừng ro bịp mà chè để chẳng cứ nhom nâng màu bằng hai nhà tao nia tại mà đó chỉ tao bốn này tao nia có chuyện mà lại tray bấy chơi lại tray bấy mới nhom nâng bằng hai tại mà đó không hãy dương cho mà lại nhỉ lại đo bạ nắng ok này tao này khơi cái đã này chỉnh chiang link clay nắng ok lấy dương cho mà tầm rong cần lại bài này cứ sầm rap link để nhom trâu mớ cứ miền đo tới sam sập mùi nhom ban mơ mình chọn mà phải bay link này nhưng này sầm rap website ní cứ cái ao dương mơ sọt link được môi cò dương mơ nơi PC được môi cò dương claim nơi bật bình đó trăm tháng ngày lấy nhom nâng mơ anh đi ai mùi này ta nên á nhom mơ đi bằng hai mùi ôi ta họ tha dương trong mơ mùi nâng dương còn tại cho mà tròn cái lại ní đâm bay mớ ok nè tao thấy khinh nè tivi lô đấy nâng ở trăm bị lô chop từ dương ai giờ cho mơ video bàn ok lấy dương cho mơ máu cho giờ nè lại visa nào đó ok nè tao thấy rong trăm mình tích đời xa tại internet khang nhom vì slow á ok lấy bên nôm dân từ căn link dashboard kia nâng hái để chẳng cứ dân thua ca rộng trăm dân stro từ cao má dân mơ cái lo kỳ miền đặt lại nè ok dân rộng trăm này tóc nè cứ ca ro lại được bịp sọt link những cứ vì miền riêng rồi nhai nè nâng bị load link ấy chẳng á vì miền từng link phê tiết ok này cứ dương bùng pin nơi cặp cha cây này rồi nè cứ dương về lột mà bạn đang cứ dương bùng pin nơi cặp cha cây mót chụp pillar mót ok dương chụp bay về mà cài bình của về ở tiếng này trong cao về nè dương bay về mà cài bình về miền phép riêng rồi dây nhảy đó này rồi nè lấy nhâm xong nè do anh đi trên sân để trong bên này cho bạn đang chơi cả này dương cho giờ cài cặp cha cái anh đang cứ ăn nghe chụp bán này nè ok lấy dân ca gặp cha lấy dân mơ cái đã cái áo dân do nồng miền bay cho nóng lấy dân chụp ok lấy nhầm xong rực nồng bia riêng miền phép rồi nhai bình tĩnh nè đó nè mơ cái này để chân cứ dân và bà không ca thịt gió giống cái này thôi ok lấy dân thịt gió bay hay dân chụp verify mà ok sorryนี่จริง verify แล้วviệc cái dương dương Austro từ cao dương mơ gần lại cái ở dương trịch việc bẩn tó này tao này là cứ đăng nơi lại nan chứ ông mà khang lơ bánh vì miền lệ cả thao vì miền đi riêng nhảy tịnh nào đấy còn ta dương miền là Tron mới từ năm bây giờ khinh ok này dừng trịch cái lành nịch này đó nè
នេះគេឲ្យយើងចុច nick នេះឥឡូវខ្ញុំសូមចុចសារថ្មីនេះតោះអូខេវាមានភាពរញ៉េរញ៉ៃនេះតោះនេះអូខេនេះคลิก here នេះយើងចុចពីលើ click here ហ្នឹងមកនៅឯអ្នកតោះនេះគ្រាន់តែចុចកែកាប់ឆាមកគេឲ្យយើងចុច click here ហ្នឹងហើយយើងចុច click here ហើយយើងអ្នកគាត់នេះកន្លែងអមមកក្រោមមក stro នេះគឺមើលនាទីគេនេះយើងមើលនាទីហ្នឹងឲ្យចប់សិនទៅអូខេហើយខ្ញុំនឹងអ្នកប្រាប់អ្នកតោះនេះម្ដងទៀតអូខេឥឡូវវាចប់រួចរាល់ហើយយើងអស់ stro ទៅក្រោមទៀតយើងមើលនេះអូខេនេះគេឲ្យយើងចុចទទួលដំណរលេងហ្នឹងអូខេឥឡូវយើងចុច back មកក្រោយវិញទៀត back ទៀតដោយសារតែវាអត់ជាប់នេះអូខេយើង back មួយទៀតមកអូខេឥឡូវគឺយើងបានរួចរាល់នេះចំនួន60កាក់ឥឡូវគឺកាក់របស់ខ្ញុំគឺមានតែ 3500 ប្រហែលកាក់ទេមិញដល់ឥឡូវគឺខ្ញុំបាន60កាក់ទៀតហើយនឹងសម្រាប់ website មួយនេះគឺខ្ញុំមានលក្ខណៈថាខ្ញុំលេងបានដល់ level 16ហើយ16ហើយជិតដល់17ខ្ញុំនៅខ្វះតា40 HP ទៀតទេគឺខ្ញុំទទួលបាន level 17ហើយគឺខ្ញុំលេងបាន level 16ហើយអ្នកនរគ្នាហ្នឹងហើយសម្រាប់ខ្ញុំមើល level របស់ខ្ញុំគឺមានដល់ទៅ3020ណាហ្នឹងហើយឥឡូវគឺខ្ញុំនឹងមកដកលុយអ្នកនរគ្នាមើលជាលើកទី2មិនជាលើកទី2ខ្ញុំដកប្រហែលជា 4-5 ដងតែថាខ្ញុំអត់បានធ្វើវីដេអូបង្ហាញអញ្ចឹងណាដើម្បីដកប្រាក់យើងចុចមកពីលើរូបដូចជារូប Bitcoin អញ្ចឹងមកអ្នកនរគ្នាឃើញកាបូបទេហ្នឹងហើយនៅវីដេអូមុនខ្ញុំអត់ទាន់បានប្រាប់អ្នកនរគ្នាទេឥឡូវខ្ញុំមកប្រាប់ពីការកំណត់កាបូបលុយយើងចុចមកត្រង់នេះចេញកន្លែងកាបូបលុយដោយសារវីដេអូមុនខ្ញុំប្រាប់អ្នកនរគ្នាអត់ច្បាស់ហ្នឹងហើយគឺវាមាន2ណាសម្រាប់កាបូបលុយគឺកាបូបទី1គឺមាន Coinbase គឺយើងអាចលក្ខណៈថាយើងអាចកំណត់នៅជាមួយ Coinbase បានហើយទី2គឺ Faucet Pay ហ្នឹងយើងយក Gmail មកកំណត់ណាអូខេហើយបានរួចរាល់ហើយនេះគឺយើងឧទាហរណ៍ថាយើងមាននេះកាបូបលុយ Bitcoin ជាប្រាក់សាច់ប្រាក់ណាហើយនេះដក coin like coin ហើយនឹង Tron ដោយសារតែខ្ញុំមាន Tron អញ្ចឹងគឺខ្ញុំយកកាបូបលុយ Tron មកដាក់ខ្ញុំយកពី Faucet Pay ដោយសារខ្ញុំអត់មាន Coinbase ទេហ្នឹងហើយអ្នកតោះនេះគាត់ដាក់ពាក្យថាយើងមាន Tron អញ្ចឹងយើងដាក់ Tron មកយើងចុច update ឲ្យយើងរក្សាទុកណាកន្លែងហ្នឹងគឺខ្ញុំបានរក្សាទុករួចរាល់អញ្ចឹងគឺគេចេញជា update ឲ្យខ្ញុំអ្នកតោះនេះគាត់ចុចរក្សាទុកអ្នកតោះនេះនឹងបានជោគជ័យឥឡូវយើងចុចចូលមកត្រង់កន្លែងនេះមួយទៀតដើម្បីដកប្រាក់យើងចុចចូលមកកន្លែងការដកប្រាក់គឺចូលយើងដកបានចាប់ពី 1000 កាក់អ្នកតោះនេះហ្នឹងហើយអ្នកតោះនេះ stro មកក្រោមមកនេះគឺឃើញចំនួនហ្នឹងណាគឺកាក់របស់យើងគឺសម្រាប់កាក់ Binance គឺយើងទទួលបានប៉ុណ្នេះ BNB អ្នកតោះនេះគឺយើងទទួលបាន0.0006សម្រាប់Bitcoin យើងទទួលបាន BTC ណាតោះនេះ 0.000076 ហ្នឹងហើយមួយទៀតគឺ Bitcoin សាច់ប្រាក់យើងទទួលបាន 0.0008 ហើយមួយទៀតគឺកាក់អត់ដឹងឈ្មោះអីទេអ្នកនេះគឺយើងទទួលបាន 0.0002 មួយទៀតគឺកាក់ digital យើងទទួលបានមួយកាក់.00.0 មួយកាក់.0ណាកាក់DGB ហ្នឹងអ្នកទាំងនេះហ្នឹងហើយមួយទៀតសម្រាប់ដក coin យើងអាចទទួលបាន 0.2 ណាសម្រាប់កាក់ដក coin ហើយមួយទៀតគឺសម្រាប់ Ethereum យើងទទួលបាន 0.000999 មួយទៀតសម្រាប់កាក់ Litecoin យើងអាចទទួលបាន 0.0002 ហ
ហើយសម្រាប់ USDT យើងទទួលបាន 0.003 សម្រាប់កាក់ Tron យើងទទួលបានចំនួន 0.0.4 ហើយមួយទៀតសម្រាប់កាក់ ZEC សម្រាប់កាក់ហ្នឹងយើងទទួលបាន 0.002 អូខេគឺមានតែប៉ុណ្្នឹងទេឥឡូវគឺតម្រូវការរបស់ខ្ញុំគឺខ្ញុំដកចូល Tron ដើម្បីដកបានអ្នកនរគ្នាគាត់ចុចពាក្យពីលើហ្នឹងហើយអ្នកនរគ្នាចាំមើល coin របស់ខ្ញុំនឹងបាត់ហើយខ្ញុំសុំចុចពាក្យពីលើហ្នឹងដើម្បីធ្វើការដកអូខេឥឡូវយើងចុចពីលើហ្នឹងរួចរាល់ហើយយើងមើលវិធីសាស្ត្រក្នុងការដកយើងចុចកន្លែង tick មួយហ្នឹងមកអូខេឥឡូវគឺខ្ញុំនឹងដកនេះ process pay នេះគឺ Tron ខ្ញុំរើកាបូបលុយ Tron ហើយនេះគឺខ្ញុំដែលទទួលបានពីបរិមាណដែលខ្ញុំទទួលបានគឺ 0.4 ដើម្បីហ្នឹងហើយគឺ1000កាក់1000បន្ទុកនៅក្នុង website ហ្នឹងយើងទទួលបាន 0.1 ហ្នឹងហើយដើម្បីធ្វើការដកបានអ្នកទាំងនេះគាត់ដាក់បែបហ្នឹងមកយើងចុចពាក្យថា withdrawal អូខេអ្នកទាំងនេះក្លែកមើលទៅឃើញកាក់របស់ខ្ញុំទេគឺបាត់រួចរាល់ហើយអញ្ចឹងគឺ website នេះគឺដកភ្លាមបានភ្លាមតែម្ដងអ្នកទាំងនេះគឺដកមិនលឿនមែនតើហ្នឹងហើយគឺ website ហ្នឹងគឺដកលឿនមែនតើហ្នឹងហើយគឺសម្រាប់ការរកគឺអត់មានអីពិបាកទេអ្នកទាំងនេះគាត់ថាយើងមើល short លេងមើល PC ហើយយើងមកមើលប្រាក់រង្វាន់ប្រចាំថ្ងៃគឺយើងនឹងទទួលបានហើយអ្នកទាំងនេះក៏ចំណាយពេលមួយថ្ងៃ2-3នាទីយើងនឹងទទួលបានកាក់បណ្នេះបណ្ណោះអញ្ចឹងទៅហ្នឹងហើយតាមដែលលទ្ធភាពដែលយើងរកបានអញ្ចឹងអ្នកទាំងនេះហ្នឹងហើយដែលអញ្ចឹងគឺអត់មានអីពិបាកទេព្រោះយើងរក free ទេអ្នកទាំងនេះអើយដែលអញ្ចឹងយើងលក្ខណៈយើងរក free ទេយើងមិនបាច់ចង់បានអីច្រើនទេណាយើងរក free ដំណា website free គឺអត់អាចយើងរកថាដាក់ចុះភ្លាមយើងរកបានច្រើនភ្លាមទេណាគឺមិនមានទេឥឡូវយើងចូលទៅកាន់កាបូបលុយ process fee របស់យើងមើលថាវាចូលឬនៅឥឡូវខ្ញុំសុំចូលមកកាន់កាបូបលុយមួយហ្នឹងឥឡូវខ្ញុំសុំ request មួយដើម្បីវាឃើញឥឡូវមិញគឺមានតែមួយកាក់ទេមួយកាក់ចុច1ឥឡូវគឺខ្ញុំឡើងមួយកាក់ចុច5ហើយអ្នកនរគ្នាមើលទៅនេះគឺឡើងមួយកាក់ចុច5ហើយ5 Tron ហើយអ្នកនរគ្នាគឺវាលៀងច្រើនណាស់ហើយសម្រាប់តម្លៃកាក់នេះគឺមើលបានមិនបាន$1ទេអ្នកនរគ្នាអើយហ្នឹងហើយសម្រាប់កាក់ហ្នឹងគឺអត់បាន$1ទេនេះដែលខ្ញុំទទួលបានគឺខ្ញុំដកប្រហែលថ្ងៃនេះគឺខ្ញុំដកនេះចេញមកជាច្រើនមែនទែនគឺថ្ងៃទី1 Dumet ហ្នឹងគឺច្រើនមែនទែនតែPTC bet ហ្នឹងគឺខ្ញុំដកបានតែម្ដងទេក្រៅពីហ្នឹងសិតតែ Dumet ទាំងអស់គឺខ្ញុំដកបានច្រើនមែនទែនណាសម្រាប់ Dumet ហ្នឹងហើយបើអ្នកនរគ្នាចង់លេងចាំខ្ញុំដាក់ link នៅក្រោម description របៀបចូលឈ្មោះនិងរបៀបចូលឈ្មោះរបៀបក្នុងការចូលឈ្មោះគឺខ្ញុំនឹងដាក់ link វីដេអូនៅក្រោម description nếu màអ្នកនរចង់លេងចាំចុច link នៅក្រោម description ខ្ញុំមកចាំអ្នកនរគ្នាទៅមើលវីដេអូពីការបង្កើតនៅ account ដើម្បីលុបចូលនៅក្នុង website នោះហើយយើងលេងរកទៅបានហើយអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេចាំជួបខ្ញុំនៅវីដេអូក្រោយទៀតអូខេណាបាយបាយ